លោកបានអធិស្ឋានដល់ព្រះម៉ូណាតដែលជាប្រភពដើមដែលមាននៅហួសពីអ្នកបង្កើតជាស្មារតីដាច់ខាតដែលនៅពីមុខនិងលើសពីទេវភាពដែលបានបង្កើតសកលលោកសម្ភារៈរបស់យើងវិវរណៈនេះមិនមែនគ្រាន់តែជាព័ត៌មានលម្អិតខាងទេវវិទ្យាដែលមិនសំខាន់នោះទេវាផ្លាស់ប្ដូរទាំងស្រុងនៅការយល់ដឹងរបស់យើងអំពីសាសនាគ្រិស្តធម្មជាតិនៃការអធិស្ឋាននិងទំនាក់ទំនងផ្ទាល់ខ្លួនរបស់យើងទៅនឹងព្រះពេលយើងពិនិត្យមើលអត្ថបទក្រេកដើមយើងរកឃើញអ្វីមួយដែលគួរឲ្យភ្ញាក់ផ្អើលនៅក្នុងវគ្គដែលព្រះយេស៊ូវដកខ្លួនចេញទៅអធិស្ឋានមិនថានៅលើភ្នំក្នុងអំឡុងពេល40ថ្ងៃនៅទីហោស្ថានឬនៅសួនច្បារកេតសេម៉ានីទេសាត្រាស្លឹករឹតមិនបានចែងថាទ្រង់បានអធិស្ឋានដល់ព្រះឡើយពួកគេបាននិយាយជាពិសេសថាលោកបានអធិស្ឋានទៅកាន់ព្រះបតាភាពខុសគ្នាខាងភាសាវិទ្យានេះមានអត្ថន័យជ្រាលជ្រៅដែលត្រូវបានបិទបាំងជាប្រព័ន្ធអស់ជាច្រើនសតវត្សមកហើយនៅក្នុងលោកធាតុវិទ្យាជីណូស្ទិកដែលតំណាងឲ្យការយល់ដឹងដើមរបស់គ្រីស្ទបរិស័ទមុនពេលការយកតាមនិងការបង្ខូចទ្រង់ទ្រាយរបស់វាដោយទីក្រុងរ៉ូមព្រះបតាមិនមែនជាព្រះបង្កើតទេព្រះដ៏បង្កើតគឺជាព្រះដ៏ទេវភាពជាស្ថាបត្យករនៃពិភពសម្ភារៈជាអង្គភាពមួយដែលគេជឿថាជាព្រះតែមួយគត់ប៉ុន្តែតាមពិតវាគ្រាន់តែជាការចេញមកឆ្ងាយពីប្រភពពិតប៉ុណ្ណោះព្រះបតាដែលព្រះយេស៊ូវតែងតែសម្ដៅដល់នោះគឺព្រះម៉ូណាតជាព្រះដ៏ដាច់ខាតជាប្រភពដើមដែលសូម្បីតែព្រះដ៏ទេវភាពក៏បានកើតចេញមកដែរពេលព្រះយេស៊ូវមានបន្ទូលថាខ្ញុំនិងព្រះវរបតាជាតែមួយទ្រង់មិនបានអះអាងថាទ្រង់ជាព្រះយេហូវ៉ាទេគាត់កំពុងពិពណ៌នាអំពីស្មារតីរបស់គាត់នៅក្នុងការលាយបញ្ចូលគ្នាទាំងស្រុងជាមួយនឹងមន្តសការជាមួយនឹងប្រភពចុងក្រោយហួសពីការបង្កើតទាំងអស់ភាពខុសគ្នានេះផ្លាស់ប្ដូរអ្វីគ្រប់យ៉ាងដែលយើងគិតថាយើងដឹងអំពីវិញ្ញាណគ្រីស្ទានសូមសង្កេតមើលដោយប្រុងប្រយ័ត្នអំពីរបៀបដែលព្រះយេស៊ូវបានអធិស្ឋានគាត់មិនបានប្តឹងទេគាត់មិនបានសុំទានទេគាត់មិនបានសុំការអនុញ្ញាតទេលោកបាននិយាយជាមនុស្សម្នាក់ដែលមានសិទ្ធិចូលប្រើប្រាស់អំណាចគ្មានដែនកំណត់រួចទៅហើយអោព្រះវរបតាទូលបង្គំសូមអោព្រះគុណព្រះអង្គដែលបានស្ដាប់ទូលបង្គំខ្ញុំដឹងថាអ្នកតែងតែខ្ញុំជានិច្ចមិនមែនម្ដងម្កាលទេមិនមែនពេលគាត់ស័ក្តិសមទេប៉ុន្តែជានិច្ចនេះក៏ព្រោះតែលោកមិនបានតាក់ទងជាមួយអាទិទេពដែលស្ថិតនៅក្រោមអារម្មណ៍និងចំណង់ចំណូលចិត្តនោះទេប៉ុន្តែជាមួយប្រភពដែលមិនអាចផ្លាស់ប្ដូរបានគឺព្រះម៉ូណាតមិនវិនិច្ឆ័យការអធិស្ឋានទេវាមិនសម្រេចថាអ្នកណាសុំនឹងទទួលបានការស្ដាប់នោះទេមនោគមវិជ្ជាគឺជាស្មារតីសុទ្ធសាធនៅពេលដែលអ្នកសម្របខ្លួនអ្នកទៅនឹងវានៅពេលដែលអ្នកអធិស្ឋានពីកម្រិតនៃស្មារតីនេះអ្នកមិនបានសុំឲ្យការពិតផ្លាស់ប្ដូរនោះទេអ្នកកំពុងប្រកាសថាការពិតបានផ្លាស់ប្ដូររួចហើយនោះជាអ្វីដែលព្រះយេស៊ូវបានធ្វើហើយនោះហើយជាមូលហេតុដែលការអធិស្ឋានរបស់គាត់បានបង្ហាញលទ្ធផលភ្លាមនិងមិនអាចខុសឆ្គងបានចូលយើងពិនិត្យមើលបច្ចេកទេសអធិស្ឋានរបស់ព្រះយេស៊ូវឲ្យកាន់តែស៊ីជម្រៅនៅក្នុងដំណឹងល្អរបស់យ៉ូហានមុនពេលប្រុសឡាសារឲ្យរស់ឡើងវិញព្រះយេស៊ូវទ្រង់ងើយមើលទៅស្ថានសួគ៌ហើយអធិស្ឋានប៉ុន្តែគាត់បានបញ្ជាក់យ៉ាងច្បាស់ថាគាត់មិនធ្វើបែបនេះសម្រាប់ខ្លួនគាត់ទេប៉ុន្តែសម្រាប់ផលប្រយោជន៍របស់អ្នកមើលហើយគាត់និយាយអ្វីអោព្រះវរបតាទូលបង្គំសូមអោព្រះគុណព្រះអង្គដែលបានស្ដាប់ទូលបង្គំខ្ញុំដឹងថាអ្នកតែងតែខ្ញុំប៉ុន្តែខ្ញុំនិយាយបែបនេះដើម្បីផលប្រយោជន៍ដល់មនុស្សដែលឈរនៅទីនេះសូមចំណាំការកិរិយាសព្ទខ្ញុំដឹងគាត់មិនរងចាំចម្លើយពីឪពុកទេគាត់ដឹងរួចហើយការរួបរวมជាមួយម៉ូណេតគឺថេឥតឈប់ឈរការភ្ជាប់តែងតែមានវត្តមានការអធិស្ឋានមិនមានគោលបំណងបង្កើតទំនាក់ទំនងទេវាទទួលស្គាល់ការភ្ជាប់ដែលមិនដែលត្រូវបានបំបែកការព្រះយេស៊ូវបង្រៀនពួកសិស្សរបស់ទ្រង់ឲ្យអធិស្ឋានទ្រង់បានប្រទានការអធិស្ឋានរបស់ព្រះម្ចាស់ដល់ពួកគេប៉ុន្តែសូមកត់សម្គាល់អ្វីដែលគាត់ពិតជាបាននិយាយព្រះវរបតារបស់យើងមិនមែនព្រះវរបតារបស់ខ្ញុំទេព្រះវរបតារបស់យើងមិនមែនផ្ដាច់មុខចំពោះព្រះយេស៊ូវទេវាគឺជាប្រភពនៃស្មារតីទាំងអស់នៅពេលអ្នកអធិស្ឋានដល់ព្រះវរបតារបស់យើងអ្នកមិនកំពុងសំដៅទៅលើព្រះខាងក្រៅណាមួយទេប៉ុន្តែអ្នកទទួលស្គាល់ប្រភពដើមរបស់អ្នកនៅក្នុងសាសនាម៉ូណាតសូមឲ្យព្រះនាមរបស់ព្រះអង្គបានបរិសុទ្ធឈ្មោះរបស់ម៉ូណេតគឺ I am ឈ្មោះដ៏ពិសិដ្ឋបានបើកសម្ដែងដល់ម៉ូសេវាមិនមែនជាពាក្យដែលត្រូវបញ្ចេញសម្លេងទេប៉ុន្តែជាស្ថានភាពនៃអត្តភាពដែលត្រូវទទួលស្គាល់ព្រះរាជាណាចក្ររបស់ព្រះអង្គបានមកដល់សូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានសួគ៌ដែរនគរមិនមែនជាអ្វីដែលនឹងកើតឡើងនៅអនាគតទេវាគឺជាភាពពេញលេញការអធិស្ឋាននេះស្វែងរកការតម្រឹមផែនដីបទពិសោធន៍សម្ភារៈរបស់វាជាមួយនឹងស្ថានសួគ៌ដែលជាអាណាចក្រនៃស្មារតីដាច់ខាតវាមិនមែនជាការស្នើសុំទេវាគឺជាការតម្រៀបការអធិស្ឋានរបស់ព្រះយេស៊ូវមិនដែលជាការអង្វរឡើយវាគឺជាការដឹងខ្លួនមួយ
លោកបានអធិស្ឋានដើម្បីចងចាំអ្វីដែលមានរួចទៅហើយដើម្បីតម្រឹមស្មារតីមនុស្សរបស់លោកជាមួយនឹងធម្មជាតិដ៏ទេវភាពរបស់លោកដើម្បីតាក់ទងជាមួយនឹងមន្តសការដែលលោកមិនដែលត្រូវបានបំបែកចេញពីនោះឡើយប្រសិនបើព្រះយេស៊ូវបានអធិស្ឋានទៅកាន់ពួកម៉ូណាតហេតុអ្វីបានជាព្រះវិហារបង្រៀនយើងឲ្យអធិស្ឋានទៅកាន់ព្រះដ៏ជាអ្នកបង្កើតពីព្រោះការទទួលស្គាល់ថាព្រះយេស៊ូវបានអធិស្ឋានទៅអ្វីផ្សេងក្រៅពីព្រះនៃព្រះគម្ពីរនិងបំផ្លាញរចនាសម្ព័ន្ធទ្រឹស្ដីសាសនាទាំងមូលគោលលទ្ធសាសនាចាក់បញ្ជាក់ថាព្រះយេហូវ៉ាជាព្រះដ៏ខ្ពង់ខ្ពស់ជាព្រះតែមួយគត់ជាអ្នកបង្កើតរបស់សព្វសាពើប៉ុន្តែគ្រីស្ទសាសនាជីណូស្ទីកដែលជាកំណែដើមបានបង្រៀនអ្វីមួយផ្សេងទាំងស្រុងនៅក្នុងការយល់ដឹងនេះយ៉ាហូគឺជាព្រះដ៏ទេវភាពជាសត្វមានឫទ្ធានុភាពប៉ុន្តែមានកំណត់ដែលបានបង្កើតពិភពសម្ភារៈដោយមិនបានយល់ច្បាស់ពីមនោគមវិជ្ជានោះទេហើយព្រះយេស៊ូវបានយាងមកដើម្បីបង្ហាញមនុស្សលោកពីរបៀបយកឈ្នះលើអវយវៈអាក្រក់ហើយភ្ជាប់ដោយផ្ទាល់ជាមួយប្រភពដើមនោះហើយជាមូលហេតុដែលព្រះវិហារបានដុតអត្ថបទរបស់ពួកជីណូស្ទីកដំណឹងល្អរបស់យូដាសបានបញ្ជាក់យ៉ាងច្បាស់ថាព្រះយេស៊ូវបានសាយចំអកឲ្យពួកសិស្សដែលបានអធិស្ឋានទៅកាន់អារក្សគម្ពីរអាប៉ូគ្រីហ្វេនរបស់យ៉ូហានពិពណ៌នាអំពីពួកទេវកថាជាមនុស្សល្ងង់ខ្លៅដែលមិនដឹងអំពីព្រះពិតនៅពីលើគាត់ដំណឹងល្អរបស់ថូម៉ាសបង្រៀនចំណេះដឹងដោយផ្ទាល់អំពីព្រះដោយគ្មានអន្តរការីទាំងអស់នោះត្រូវបានបង្ក្រាបហើយជំនួសមកវិញព្រះវិហារបានបង្កើតប្រព័ន្ធមួយដែលអ្នកអធិស្ឋានទៅកាន់ព្រះប៉ុន្តែមានតែតាមរយៈព្រះយេស៊ូវប៉ុណ្ណោះហើយលុះត្រាតែព្រះវិហារយល់ព្រមចំពោះការអធិស្ឋានរបស់អ្នកនិងលុះត្រាតែអ្នកល្អគ្រប់គ្រាន់ស្រទាប់លើស្រទាប់នៃការគ្រប់គ្រងការបង្រៀនពិតរបស់ព្រះយេស៊ូវគឺមានលក្ខណៈបដិវត្តជាងនេះទៅទៀតសូមអធិស្ឋានដោយផ្ទាល់ទៅកាន់ប្រភពម៉ូណេតដែលអ្នកអាចចូលប្រើបានឥឡូវនេះគ្មានអន្តរការីគ្មានព្រះវិហារគ្មានពិធីសាសនាទេមានតែស្មារតីដែលទទួលស្គាល់ប្រភពដើមរបស់វាប៉ុន្តែតើយើងអាចអធិស្ឋានតាមរបៀបដែលព្រះយេស៊ូវបានអធិស្ឋានយ៉ាងពិតប្រាកដដោយរបៀបណាតើយើងអាចផ្លាស់ប្ដូរការអនុវត្តខាងវិញ្ញាណរបស់យើងដើម្បីទទួលបានអំណាចនេះដែលត្រូវបានលាក់បាំងពីយើងអស់រយៈពេលយូរយ៉ាងដូចម្តេចជំហានដំបូងគឺត្រូវឈប់អធិស្ឋានទៅកាន់អាទិទេពខាងក្រៅម៉ូណាតមិននៅទីនោះទេវាគឺជាប្រភពដ៏ជ្រៅបំផុតនៃស្មារតីផ្ទាល់ខ្លួនរបស់អ្នកនៅពេលអ្នកអធិស្ឋានទៅកាន់ព្រះម៉ូណាតអ្នកមិនកំពុងនិយាយទៅកាន់អ្វីមួយដែលដាច់ដោយឡែកពីខ្លួនអ្នកនោះទេអ្នកគឺជាព្រះដែលនិយាយទៅកាន់ខ្លួនឯងការផ្លាស់ប្ដូរទស្សនៈនេះគឺជាមូលដ្ឋានគ្រឹះមុនពេលអ្នកចាប់ផ្ដើមជំហានទី2មិនមែនត្រូវសួរទេប៉ុន្តែត្រូវតម្រឹមព្រះយេស៊ូវមិនបានមានបន្ទូលថាព្រះវរបតាឲ្យសូមប្រោសឡាសារឲ្យរស់ឡើងវិញនោះទេគាត់បាននិយាយថាព្រះវរបតាសូមអរព្រះគុណព្រះអង្គដែលបានស្ដាប់ទូលបង្គំអតីតកាលបានសម្រេចរួចហើយនៅពេលអ្នកអធិស្ឋានទៅកាន់ព្រះម៉ូណាតអ្នកមិនសុំលទ្ធផលទេអ្នកតម្រឹមស្មារតីរបស់អ្នកជាមួយនឹងការពិតដែលលទ្ធផលមានរួចហើយនៅក្នុងអាណាចក្រនៃស្មារតីជំហានទី3គឺត្រូវផ្លាស់ប្ដូរភាសារបស់អ្នកកុំនិយាយថាព្រះជាម្ចាស់ឲ្យសូមប្រទានពរដល់ទូលបង្គំឲ្យបានបរិបូរណ៍ចូលនិយាយថាខ្ញុំជាបរិបូរណ៍អ្នកមិនសុំឲ្យម៉ូណេតផ្លាស់ប្ដូរអ្នកទេអ្នកកំពុងប្រកាសអ្វីដែលជាការពិតរួចហើយនៅកម្រិតមនោគមវិជ្ជាហើយពិភពសម្ភារៈរៀបចំខ្លួនវាឡើងវិញដើម្បីឲ្យស្របតាមសេចក្តីពិតនោះជំហានទី4គឺត្រូវលើសពីពាក្យសម្ដីភាពស្ងប់ស្ងាត់យ៉ាងជ្រាលជ្រៅគឺជាកន្លែងដែលស្មារតីរបស់អ្នកទាញទៅរកព្រះច័ន្ទដោយធម្មជាតិពាក្យសម្ដីគឺសម្រាប់ចិត្តដែលស្រពេចស្រពិលភាពស្ងប់ស្ងាត់គឺជាកន្លែងដែលអ្នករកឃើញប្រភពនៅក្នុងភាពស្ងប់ស្ងាត់ទាំងស្រុងអ្នកក្លាយជាអ្វីដែលអ្នកធ្លាប់ជាជំហានទី5គឺត្រូវបញ្ចប់ការអធិស្ឋាននីមួយដោយការទទួលស្គាល់មិនមែនដោយក្តីសង្ឃឹមនោះទេព្រះយេស៊ូវតែងតែបញ្ចប់ដោយភាពប្រាកដប្រជាខ្ញុំដឹងថាអ្នកបាននូវខ្ញុំហើយមិនមែនខ្ញុំសង្ឃឹមទេមិនមែនខ្ញុំប្រាថ្នាទេខ្ញុំដឹងពីព្រោះនៅពេលអ្នកអធិស្ឋានទៅកាន់ព្រះម៉ូណាតគ្មានអ្វីដែលត្រូវសង្ឃឹមឡើយម៉ូណាតមនុស្សការអធិស្ឋានខ្លះហើយមិនអើពើនឹងការអធិស្ឋានផ្សេងទៀតវាគឺជាអ្នកការអធិស្ឋានរបស់អ្នកគឺជាព្រះច័ន្ទដែលនិយាយទៅកាន់ខ្លួនឯងវាតែងតែត្រូវបានកេវព្រោះវាតែងតែជាអ្នកសាកល្បងវិធីនេះរយៈពេល7ថ្ងៃសូមអធិស្ឋានតែចំពោះព្រះម៉ូណាតមិនមែនចំពោះព្រះជាអ្នកបង្កើតមិនមែនចំពោះព្រះយេស៊ូវជាព្រះអម្ចាស់ដាច់ដោយឡែកនោះទេចំពោះប្រភពដាច់ខាតដែលព្រះយេស៊ូវផ្ទាល់បានចូលដល់ហើយសង្កេតមើលពីរបៀបដែលការអធិស្ឋានរបស់អ្នកចាប់ផ្ដើមបង្ហាញឲ្យឃើញខុសគ្នាលឿនជាងមុននិងពេញលេញជាងមុនពីព្រោះអ្នកលែងអធិស្ឋានទៅកាន់ព្រះដែលអាចឬមិនអាចប្រទានពរដល់អ្នកទៀតហើយប្រាថ្នាអ្នកកំពុងអធិស្ឋានពីប្រភពដែលបង្កើតការពិតព្រះយេស៊ូវមិនដែលអធិស្ឋានទៅព្រះទេពីព្រោះព្រះយេស៊ូវជ្រាបអ្វីមួយដែលព្រះវិហារមិនចង់ឲ្យអ្នកដឹងព្រះនៃសាសនាមិនមែនជាអំណាចខ្ពស់បំផុតលើសពីព្រះនោះទេលើសពីនេះទៅទៀតព្រះជាម្ចាស់គឺជាព្រះច័ន្ទជាព្រះដ៏ដាច់ខាតជាប្រភពនិងជាស្មារតីដែលអត្ថភាពទាំងអស់ហូរចេញពីនោះ
ហើយអ្នកមានសិទ្ធិចូលទៅកាន់ព្រះច័ន្ទដូចព្រះយេស៊ូវដែរមិនមែនដោយសារតែអ្នកពិសេសនោះទេប៉ុន្តែដោយសារតែអ្នកគឺជាព្រះដែលកំពុងជួបប្រទះខ្លួនឯងជាបណ្ដោះអាសន្នជាមនុស្សការអធិស្ឋានរបស់អ្នកមិនចាំបាច់ធ្វើដំណើរទៅណាទេពួកគេមិនចាំបាច់ត្រូវបានស្ដាប់ដោយចៅក្រមខាងក្រៅទេពួកគេគឺជាពួកម៉ូណាដែលទទួលស្គាល់អំណាចច្នៃប្រឌិតរបស់ខ្លួននោះហើយជាមូលហេតុដែលព្រះយេស៊ូវមានបន្ទូលថាអ្វីក៏ដោយដែលអ្នកសុំដោយនៅឈ្មោះខ្ញុំនោះនឹងត្រូវបានប្រទានដល់អ្នកគាត់មិនបាននិយាយថាចូលអធិស្ឋានមកខ្ញុំហើយខ្ញុំនឹងឲ្យរបស់របរដល់អ្នកទេគាត់កំពុងអធិស្ឋានចេញពីស្មារតីដែលខ្ញុំកំពុងបង្ហាញដល់អ្នកស្មារតីរបស់ព្រះគ្រីស្ទស្មារតីនៃមនសិការនិងការពិតនឹងគ្មានជំរឿអ្វីក្រៅពីឆ្លុះបញ្ចាំងពីវាឡើយព្រះវិហារបានប្រែក្លាយការអធិស្ឋានទៅជាសំណើព្រះយេស៊ូវបានបង្ហាញថាការអធិស្ឋានជាការទទួលស្គាល់អ្នកមិនមែនជាមនុស្សមានកំណត់ដែលសុំជំនួយពីព្រះដ៏មានឫទ្ធានុភាពនោះទេស្មារតីគ្មានដែនកំណត់របស់អ្នកកំពុងធ្វើពុតជាមានកំណត់ជាបណ្ដោះអាសន្នហើយការអធិស្ឋានគឺជាពេលដែលអ្នកឈប់ធ្វើពុតឈប់អធិស្ឋានដល់ព្រះចាប់ផ្ដើមអធិស្ឋានទៅកាន់ព្រះមាណាតដែលជាប្រភពដែលព្រះយេស៊ូវពិតជាបានទំនាក់ទំនងអំពីស្មារតីដាច់ខាតគាត់បានបង្រៀនអ្នកឲ្យចូលអ្នកមិនត្រូវការការអនុញ្ញាតទេអ្នកមិនត្រូវការអន្តរការីទេអ្នកមិនចាំបាច់មានភាពស័ក្តិសមទេអ្នកគឺជាម៉ូណាតរួចហើយអ្នកតែងតែជាម៉ូណាតអ្នកគ្រាន់តែភ្លេចព្រះយេស៊ូវមិនបានភ្លេចឡើយគាត់បានចងចាំហើយទ្រង់បានបង្ហាញផ្លូវដល់អ្នកដើម្បីឲ្យអ្នករាល់គ្នាចងចាំបានដែរមិនមែនតាមរយៈជំនឿងងឹតងទេប៉ុន្តែតាមរយៈការទទួលស្គាល់ដោយផ្ទាល់ម៉ូណាតឥឡូវនេះដូចអ្នកដែរសូមអធិស្ឋានពីនេះកុំឲ្យដល់នេះហើយអ្វីទាំងអស់ផ្លាស់ប្ដូរនេះគឺជាការពិតដែលត្រូវបានលាក់បាំងអស់រយៈពេល2សហវត្សរ៍មកហើយនេះគឺជាការអនុវត្តដែលអាចផ្លាស់ប្ដូរជីវិតខាងវិញ្ញាណរបស់អ្នកនេះគឺជាអំណាចដែលតែងតែស្ថិតនៅក្នុងអ្នករងចាំការទទួលស្គាល់ការព្រះយេស៊ូវមានបន្ទូលថានគរព្រះស្ថិតនៅក្នុងអ្នករាល់គ្នាទ្រង់មិនបានមានបន្ទូលជាពាក្យប្រៀបធៀបទេគាត់បានបង្ហាញទីតាំងពិតប្រាកដនៃរូបព្រះមិនមែននៅស្ថានសួគ៌គ្រឆ្ងាយទេមិនមែននៅក្នុងប្រាសាទទេប៉ុន្តែនៅក្នុងជម្រៅនៃស្មារតីរបស់អ្នកមនុស្សជាច្រើនស្វែងរកព្រះនៅស្ថានសួគ៌ដោយសម្លឹងមើលទៅលើមេឃដូចជាសេចក្តីពិតស្ថិតនៅហួសពីពុកអ្នកផ្សេងទៀតស្វែងរកនៅក្នុងអត្ថបទបុរាណដូចជាប្រាជ្ញាអាចរកបានតែនៅក្នុងពាក្យដែលសរសេរកាលពីរាប់ពាន់ឆ្នាំមុនប៉ុណ្ណោះប៉ុន្តែព្រះយេស៊ូវបានចង្អុលទៅទីដៅផ្សេងចូលទៅខាងក្នុងទៅកាន់ចំណុចកណ្ដាលដ៏ស្ងប់ស្ងាត់នៃអត្ថភាពរបស់ទ្រង់ជាកន្លែងដែលម៉ូណាតតែងតែស្ថិតនៅប្រពៃណីអាចកំបាំងនៅក្នុងសាសនាទាំងអស់តែងតែដឹងពីរឿងនេះពួកស៊ូហ្វីនៅក្នុងសាសនាអ៊ីស្លាមពួកកាបាលីនិយមនៅក្នុងសាសនាយូដាពួកអាវីតានៅក្នុងសាសនាហិណ្ឌូសុទ្ធតែចង្អុលបង្ហាញពីសច្ចភាពដូចគ្នាទេវភាពមិនដាច់ដោយឡែកពីអ្នកទេវាជាខ្លឹមសារដ៏ជ្រៅបំផុតរបស់អ្នកស្បែកមុខដែលហាក់ដូចជាបំបែកអ្នកចេញពីព្រះគឺគ្រាន់តែជាការបំភាន់ដែលបង្កើតឡើងដោយចិត្តដែលមានលក្ខខណ្ឌនៅពេលអ្នកអធិស្ឋានទៅកាន់ព្រះម៉ូណាតអ្នកមិនកំពុងព្យាយាមទៅដល់អ្វីដែលឆ្ងាយនោះទេអ្នកកំពុងភ្ញាក់ពីអ្វីដែលមានរួចហើយវាដូចជាមហាសមុទ្រមួយដែលស្រមៃចង់បានដំណក់ទឹកហើយបន្ទាប់មកភ្ញាក់ឡើងចំពោះធម្មជាតិពិតរបស់វាដំណក់ទឹកមិនคล้ายជាមហាសមុទ្រទេវាទទួលស្គាល់ថាវាតែងតែជាមហាសមុទ្រការយល់ដឹងនេះមិនត្រឹមតែផ្លាស់ប្ដូរការអនុវត្តខាងវិញ្ញាណរបស់អ្នកប៉ុណ្ណោះទេប៉ុន្តែថែមទាំងផ្លាស់ប្ដូរអត្តភាពទាំងមូលរបស់អ្នកផងដែរអ្នកឈប់ធ្វើជាអ្នកអង្វរដល់អំណាចខ្ពស់ជាងហើយក្លាយជាអ្នកបង្កើតការពិតដោយមនសិការនៅទីនោះវាមិនមែនជាភាពក្រអឺតក្រទមទេវាជាសិទ្ធិពីកំណើតរបស់អ្នកអត្តសញ្ញាណពិតរបស់អ្នកព្រះយេស៊ូវមិនបានយាងមកដើម្បីឲ្យគេគោរពបូជាទេគាត់បានមកដើម្បីធ្វើត្រាប់តាមដើម្បីបង្ហាញពីអ្វីដែលអាចធ្វើទៅបាននៅពេលដែលមនុស្សម្នាក់ទទួលស្គាល់ឯកភាពរបស់ពួកគេជាមួយពួកម៉ូណាតកិច្ចការដែលខ្ញុំធ្វើអ្នកក៏នឹងធ្វើដែរហើយកិច្ចការដ៏អស្ចារ្យជាងនេះទៅទៀតទ្រង់មានបន្ទូលថាមិនមែនជាការសន្យាដ៏ឆ្ងាយនោះទេប៉ុន្តែជាផលវិបាកធម្មជាតិនៃការទទួលស្គាល់ថាអ្នកពិតជានរណាព្រះវិហារបានប្រែក្លាយព្រះយេស៊ូវទៅជារូបព្រះដ៏ពិសេសនិងជាអត្តភាពដែលមិនអាចប្រៀបផ្ទឹមបានប៉ុន្តែព្រះយេស៊ូវក្នុងប្រវត្តិសាស្ត្រគឺព្រះយេស៊ូវដែលជាអ្នកជឿលើលិទ្ធណូស្កូទីសបានយាងមកជាមួយនឹងសារផ្សេងខ្ញុំជាអ្វីអ្នកក៏ជាដែរអ្វីដែលខ្ញុំបានធ្វើអ្នកក៏អាចធ្វើបានដែរគាត់មិនចង់បានអ្នកដើរតាមទេគាត់ចង់ឲ្យមនុស្សដែលមានភាពស្មើគ្នាភ្ញាក់រលឹកដល់ធម្មជាតិពិតរបស់ពួកគេនៅពេលដែលអ្នកយល់ថាព្រះយេស៊ូវបានអធិស្ឋានទៅកាន់ព្រះម៉ូណាតមិនមែនទៅកាន់ព្រះនៃព្រះគម្ពីរសញ្ញាចាស់ទេនីតិនុកថាគ្រីស្ទសាសនាទាំងមូលនឹងត្រូវបានផ្លាស់ប្ដូរវាលែងជាការផ្គប់ចិត្តព្រះដ៏ច្រណែនដែលទាមទារការលះបង់និងការគោរពប្រតិបត្តិទៀតហើយវានិយាយអំពីការភ្ញាក់រលឹកដល់ការពិតដែលថាអ្នកនិងប្រភពនៃអត្តភាពទាំងអស់គឺតែមួយនេះគឺជាសាសនាគ្រីស្ទដើមគឺសាសនាគ្រីស្ជីណូស្ទីកដែលស្ទើរតែត្រូវបានលុបបំបាត់ចោលទាំងស្រុងប៉ុន្តែការពិតមិនអាចត្រូវបានបំផ្លាញជារៀងរហូតទេ
វាលេចឡើងម្ដងហើយម្ដងទៀតនៅក្នុងចិត្តរបស់អ្នកដែលត្រៀមខ្លួនស្ដាប់តើអ្នកត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីអធិស្ឋានដូចដែលព្រះយេស៊ូវបានអធិស្ឋានយ៉ាងពិតប្រាកដដើម្បីទទួលស្គាល់មនោគមវិជ្ជានៅក្នុងខ្លួនអ្នកដើម្បីនិយាយមិនមែនជាអ្នកបម្រើរបស់ចៅហ្វាយនេះទេប៉ុន្តែជាស្មារតីចំពោះស្មារតីដូចជាការទទួលស្គាល់ខ្លួនឯងដែលគ្មានដែនកំណត់នេះគឺជាការអញ្ជើញមិនមែនទៅកាន់សាសនាថ្មីទេប៉ុន្តែទៅកាន់បទពិសោធន៍ផ្ទាល់មិនមែនទៅកាន់ជំនឿថ្មីនោះទេប៉ុន្តែទៅកាន់ការភ្ញាក់រឹកដែលលើសពីជំនឿទាំងអស់ម៉ូណាតកំពុងរងចាំអ្នកវាតែងតែមានតាមពិតទៅវាគឺជាអ្នកដែលកំពុងរងចាំអ្នកឲ្យស្គាល់ខ្លួនឯងហើយនៅពេលដែលអ្នកស្គាល់ខ្លួនឯងច្បាស់ការអធិស្ឋានមិនមែនជាការស្នើសុំទេប៉ុន្តែជាការអបអរសាទរមិនមែនជាការសារភាពទេតែជាការសារភាពមិនមែនជាការប៉ុនប៉ងផ្លាស់ប្ដូរការពិតទេប៉ុន្តែជាការប្រកាសអំពីអ្វីដែលជាការពិតរួចហើយនៅកម្រិតជ្រៅបំផុតនៃអត្ថភាពនេះជាបដិវត្តន៍ដែលព្រះយេស៊ូវបានចាប់ផ្ដើមនេះជាការពិតដែលត្រូវបានលាក់បាំងនេះគឺជាអំណាចដែលតែងតែជារបស់អ្នកសូមពិចារណាពីផលវិបាកយ៉ាងជ្រាលជ្រៅនៃការយល់ដឹងនេះចំពោះជីវិតប្រចាំថ្ងៃរបស់អ្នកនៅពេលដែលអ្នកប្រឈមមុខនឹងបញ្ហាប្រឈមការលំបាកគ្រានៃការឈឺចាប់ឬភាពច្របូកច្របល់វិធីសាស្ត្រប្រពៃណីគឺការអង្វរសុំជំនួយពីព្រះខាងក្រៅសុំអន្តរាគមន៍និងសុំសេចក្តីមេត្តាករុណាប៉ុន្តែវិធីសាស្ត្ររបស់ព្រះយេស៊ូវវិធីសាស្ត្ររបស់ម៉ូណាតគឺខុសគ្នាខ្លាំងជំនួសឲ្យការសុំជំនួយពីខាងក្រៅអ្នកទទួលស្គាល់វត្តមាននៃម៉ូណាតនៅក្នុងខ្លួនអ្នកមិនបែកចេញពីប្រភពនៃអំណាចទាំងអស់ប្រាជ្ញាទាំងអស់និងការព្យាបាលទាំងអស់នោះទេអ្នកគឺជាប្រភពដែលកំពុងជួបប្រទះជាបណ្ដោះអាសន្ននៅការកំណត់ដែនកំណត់ដោយខ្លួនឯងការអធិស្ឋានคล้ายជាទង្វើនៃការចងចាំការភ្ញាក់រឹកដល់សច្ចភាពជាមូលដ្ឋាននេះការព្រះយេស៊ូវបានព្យាបាលអ្នកជំងឺទ្រង់មិនបានបញ្ជូនអំណាចរបស់ព្រះដ៏ឆ្ងាយមួយអង្គនោះទេគាត់កំពុងបង្ហាញអំណាចរបស់ម៉ូណាតដែលគាត់ដឹងថាជាអត្តសញ្ញាណពិតរបស់គាត់ហើយនៅពេលដែលគាត់និយាយថាជំនឿបានព្យាបាលអ្នកហើយគឺគាត់មិនកំពុងនិយាយអំពីជំនឿបញ្ញានៅក្នុងប្រព័ន្ធសាសនាទេគាត់កំពុងនិយាយអំពីការទទួលស្គាល់ដោយវិចារញ្ញសូម្បីតែមួយផ្លែតក៏ដោយអំពីធម្មជាតិពិតនៃអត្ថភាពជំនឿមិនមែនជាការជឿលើអ្វីមួយដែលមិនអាចបញ្ជាក់បាននោះទេវាគឺជាការទទួលស្គាល់ការពិតមួយដែលមានរួចហើយប៉ុន្តែត្រូវបានបំភ្លេចចោលជាបណ្ដោះអាសន្នវាគឺជាពេលដែលដំណក់ទឹកមួយដំណក់ចងចាំថាវាជាមហាសមុទ្រវាជាពេលដែលអ្នកចងចាំថាអ្នកគឺជាម៉ូណាតការយល់ដឹងនេះផ្លាស់ប្ដូរទំនាក់ទំនងរបស់អ្នកជាមួយនឹងទុក្ខវេទនាជាមូលដ្ឋានទុក្ខកើតឡើងនៅពេលដែលអ្នកកំណត់អត្តសញ្ញាណទាំងស្រុងជាមួយនឹងទម្រង់មានកំណត់ជាមួយនឹងអាត្មាជាមួយនឹងបុគ្គលិកលក្ខណៈបណ្ដោះអាសន្ននៅពេលដែលអ្នកស្គាល់អត្តសញ្ញាណរបស់អ្នកជាមួយមនោគមវិជ្ជាទុក្ខវេទនាមិនបាត់ទៅវិញដោយអភូតហេតុទេប៉ុន្តែទំនាក់ទំនងរបស់អ្នកជាមួយវាត្រូវបានផ្លាស់ប្ដូរអ្នកជួបប្រទះវាប៉ុន្តែអ្នកមិនត្រូវបានកំណត់ដោយវាទេអ្នកសង្កេតវាប៉ុន្តែអ្នកមិនត្រូវបានគេលេបត្របាក់ដោយវាទេនេះជាអ្វីដែលអនុញ្ញាតឲ្យព្រះយេស៊ូវប្រឈមមុខនឹងការឆ្កាងមិនមែនដោយសារតែគាត់ទុកចិត្តលើព្រះខាងក្រៅដើម្បីជួយសង្គ្រោះគាត់ឬផ្ដល់រង្វាន់ដល់គាត់នៅពេលក្រោយនោះទេប៉ុន្តែដោយសារតែគាត់ដឹងថាអត្តសញ្ញាណពិតរបស់គាត់គឺព្រះម៉ូណាតបានលើសលប់ទាំងស្រុងលើទុក្ខវេទនាខាងរូបកាយនិងសេចក្តីស្លាប់នេះជាសេរីភាពដ៏ឧត្តមបំផុតដែលព្រះយេស៊ូវបានយាងមកដើម្បីបង្ហាញមិនមែនជាសេរីភាពនៃកាលៈទេសៈខាងក្រៅអំណោយផលនោះទេប៉ុន្តែជាសេរីភាពដែលកើតចេញពីការទទួលស្គាល់ធម្មជាតិពិតរបស់មនុស្សម្នាក់ដែលនៅតែមិនត្រូវបានប៉ះពាល់ដោយកាលៈទេសៈខាងក្រៅណាមួយឡើយនៅពេលអ្នកអធិស្ឋានទៅកាន់ព្រះម៉ូណាតអ្នកមិនបានសុំឲ្យរួចផុតពីការលំបាកក្នុងជីវិតនោះទេអ្នកកំពុងទទួលស្គាល់ថានៅក្នុងខ្លឹមសារដ៏ជ្រាលជ្រៅបំផុតរបស់អ្នកមានសេរីភាពរួចហើយពេញលេញរួចហើយនិងមួយជាមួយនឹងប្រភពនៃអត្ថភាពទាំងអស់កាលៈទេសៈខាងក្រៅអាចផ្លាស់ប្ដូរជាលទ្ធផលនៃការទទួលស្គាល់នេះប៉ុន្តែនោះមិនមែនជាគោលដៅចម្បងនោះទេគោលដៅគឺការភ្ញាក់រកខ្លួនឯងស្រមៃមើលថាជីវិតរបស់អ្នកនឹងទៅជាយ៉ាងណាប្រសិនបើអ្នករស់នៅដោយការយល់ដឹងនេះជានិច្ចប្រសិនបើរាល់ការសម្រេចចិត្តរាល់អន្តរកម្មរាល់ពេលគឺរស់នៅដោយការទទួលស្គាល់ថាអ្នកគឺជាមនុស្សធម្មតាហើយកំពុងជួបប្រទះខ្លួនឯងជាមនុស្សមានកំណត់មិនមែនជាជំនឿបញ្ញាទេប៉ុន្តែជាការពិតដែលបានរស់នៅមួយពេលអ្នកនឹងលែងត្រូវបានជំរុញដោយការភ័យខ្លាចភាពមិនប្រាកដប្រជាឬតម្រូវការសម្រាប់ការយល់ព្រមពីខាងក្រៅទៀតហើយអ្នកនឹងលែងមានអារម្មណ៍ថាខ្លួននៅដាច់ដោយឡែកឯកោឬផ្ដាច់ទំនាក់ទំនងទៀតហើយអ្នកនឹងទទួលស្គាល់វត្តមានដូចគ្នានៃមនុស្សនៅក្នុងសត្វលោកទាំងអស់នៅក្នុងការបង្កើតទាំងអស់ស្នេហានឹងលែងคล้ายជាអារម្មណ៍ដែលមានលក្ខខណ្ឌទៀតហើយនឹងคล้ายជាស្ថានភាពធម្មជាតិនៃអត្តភាពរបស់អ្នកដែលជាការទទួលស្គាល់នៅឯកភាពជាមូលដ្ឋាននៃអត្តភាពទាំងអស់នេះជាអ្វីដែលលោកយេស៊ូវចង់មានន័យពេលលោកមានប្រសាសន៍ថាឲ្យស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងមិនមែនជាបញ្ញត្តិសីលធម៌ទេប៉ុន្តែជាការទទួលស្គាល់សច្ចភាពមេតាហ្វីស៊ីក
អ្នកចិត្តខាងរបស់អ្នកគឺជាអ្នកមិនមែនក្នុងន័យធៀបទេប៉ុន្តែក្នុងន័យត្រង់ស្មារតីដូចគ្នាដែលអ្នកក៏ជាអ្នកដទៃដែរមនោគមវិជ្ជាគឺជាបាតុភូតមួយដែលកំពុងជួបប្រទះខ្លួនឯងតាមរយៈទម្រង់ដែលហាក់ដូចជាដាច់ដោយឡែកពីគ្នារាប់មិនអស់ការអធិស្ឋានទៅកាន់ Monet គឺជាការទទួលស្គាល់ឯកភាពនេះវាគឺជាពេលដែលអ្នកលើសពីការបំភាន់នៃការបែកគ្នាហើយទទួលស្គាល់ធម្មជាតិពិតរបស់អ្នកវាជាពេលដែលអ្នកឈប់សួរហើយចាប់ផ្ដើមសួរនេះជាអាថ៌កំបាំងដែលព្រះយេស៊ូវបានជ្រាបនេះជាអំណាចដែលទ្រង់បានបង្ហាញនេះជាការអញ្ជើញដែលទ្រង់ប្រទានដល់អ្នកឥឡូវនេះគ្រប់សម័យកាលមិនមែនដើម្បីថ្វាយបង្គំទ្រង់ទេប៉ុន្តែដើម្បីធ្វើដូចទ្រង់មិនមែនដើរតាមគន្លងរបស់ទ្រង់ទេប៉ុន្តែត្រូវទទួលស្គាល់ថាអ្នកដើរលើដីពិសិដ្ឋដូចគ្នានឹងទ្រង់ដែរជាដីនៃព្រះឥន្ទ្រដែលជាប្រភពនៃអត្ថភាពទាំងអស់ជម្រើសគឺជារបស់អ្នកអ្នកអាចបន្តអធិស្ឋានទៅកាន់ព្រះខាងក្រៅដោយសង្ឃឹមថាទ្រង់នឹងងើហើយឆ្លើយតបឬអ្នកអាចធ្វើអ្វីដែលព្រះយេស៊ូវពិតជាបានធ្វើសូមអធិស្ឋានទៅកាន់ព្រះម៉ូណាតដោយទទួលស្គាល់ថាអ្នកនិងប្រភពគឺតែមួយមិនមែនជាទង្វើនៃភាពក្រអឺតក្រទមទេប៉ុន្តែជាទង្វើនៃសេចក្តីពិតការភ្ញាក់រឹកនិងការចងចាំម៉ូណាតកំពុងរងចាំការទទួលស្គាល់របស់អ្នកមិនមែនជាអ្វីមួយដាច់ដោយឡែកពីអ្នកទេប៉ុន្តែជាធម្មជាតិពិតរបស់អ្នកអត្តសញ្ញាណដ៏ជ្រាលជ្រៅបំផុតរបស់អ្នកនៅពេលដែលអ្នកទទួលស្គាល់ខ្លួនឯងថាជាម៉ូណាតការអធិស្ឋានឈប់ជាការស្នើសុំហើយក្លាយជាការអបអរសាទរវាលែងជាបណ្ដឹងហើយក្លាយជាសេចក្តីប្រកាសវាឈប់ជាទង្វើនៃការបែកគ្នាហើយក្លាយជាទង្វើនៃការរួបរวมនេះគឺជាសេចក្តីពិតដែលព្រះយេស៊ូវបានយាងមកដើម្បីបង្ហាញនេះគឺជាការអនុវត្តដែលទ្រង់បានយាងមកដើម្បីបង្រៀននេះគឺជាការភ្ញាក់ដឹងខ្លួនដែលទ្រង់បានយាងមកដើម្បីជំរុញហើយនេះគឺជាបដិវត្តន៍ដែលបន្តដោយស្ងៀមស្ងាត់នៅក្នុងចិត្តរបស់អ្នកទាំងអស់ដែលត្រៀមខ្លួនស្ដាប់ទទួលស្គាល់និងភ្ញាក់ដឹងខ្លួន Jesus never prayed to God. He prayed to the monad, the primordial source that exists beyond the Creator, the absolute consciousness that precedes and transcends the divinity that shaped our material universe. This revelation is not merely an insignificant theological detail. It completely transforms our understanding of Christianity, the nature of prayer, and our own connection to the divine. When we examine the original Greek texts, we discover something surprising. In the passages where Jesus withdraws to pray, whether on the mountain during the 40 days in the desert or in the Garden of Gethsemane, the manuscripts do not say that he prayed to God. They specifically mention that he prayed to the Father. This linguistic distinction carries a profound meaning that has been systematically obscured over the centuries. In Gnostic cosmology, which represented the original Christian understanding before its appropriation and distortion by Rome, the Father is not the Creator God. The Creator God is the Demiurge, the architect of the material world, an entity believed to be the one and only God, but which in reality was merely a distant emanation of the true source. The Father, to whom Jesus constantly referred, is the monad, the absolute, the one, the primordial source from which even the Demiurge emerged. When Jesus uttered the words, "I and the Father are one," he was not claiming to be Yahweh. He was describing his consciousness in complete fusion with the monad, with the ultimate source beyond all creation. This distinction changes everything we thought we knew about Christian spirituality. Observe carefully how Jesus prayed. He did not plead. He did not beg. He did not ask for permission. He spoke as one who already possessed access to infinite power. "Father, I thank you for having heard me. I knew that you always hear me." Always, not occasionally, not when he was worthy, but always. This is because he was not communicating with a deity subject to moods and preferences, but with the immutable source, the monad. The monad does not judge prayers. It does not decide who deserves to be heard. The monad is pure consciousness. When you align yourself with it, when you pray from this level of consciousness, you are not asking for reality to change. You are declaring that reality has already changed. That is exactly what Jesus did, and that is why his prayers manifested immediate and infallible results.
Let's examine Jesus' prayer technique more deeply. In the Gospel of John, before raising Lazarus, Jesus looks up to heaven and prays. But he makes it clear that he is not doing this for himself, but for the benefit of the onlookers. And what does he say? Father, I thank you that you have heard me. I knew that you always hear me, but I said this for the benefit of the people standing here. Note the verb tense, I knew. He's not waiting for an answer from the Father. He already knows. Communion with the monad is constant, uninterrupted. The connection has always been present. The prayer does not aim to establish a connection. It acknowledges the connection that has never been broken. When Jesus taught his disciples to pray, he gave them the Lord's Prayer. But notice what he actually said. Our Father, not my Father. Our. The monad is not exclusive to Jesus. It is the source of all consciousness. When you pray Our Father, you are not addressing an external deity, but acknowledging your own origin in the monad. Hallowed be thy name. The name of the monad is I Am, the sacred name revealed to Moses. It is not a word to be pronounced, but a state of being to be recognized. Thy kingdom come, thy will be done, on earth as it is in heaven. The kingdom is not something future. It is fullness, totality. The prayer seeks to align earth, its material experience, with heaven, the realm of absolute consciousness. It is not a request, it is an alignment. Jesus' prayer was never a plea, it was a realization. He prayed to remember what already was, to align his human consciousness with his divine nature, to communicate with the monad, from which he was never separated. If Jesus prayed to the monad, why does the Church teach us to pray to God, the Creator? Because admitting that Jesus prayed to something other than the biblical God would destroy the entire institutional theological structure. Church doctrine affirms that Yahweh is the supreme being, the only God, the creator of all things. But Gnostic Christianity, the original version, taught something completely different. In this understanding, Yahweh is the demiurge, a powerful but limited being who created the material world without fully comprehending the monad. And Jesus came to show humans how to transcend the demiurge and connect directly with the primordial source. That is why the Church burned the Gnostic texts. The Gospel of Judas explicitly mentions that Jesus laughed at the disciples for praying to the demiurge. The Apocryphon of John describes the demiurge as ignorant of the true God above him. The Gospel of Thomas teaches direct knowledge of the divine without intermediaries. All of that was suppressed. And in its place, the Church created a system where you pray to God, but only through Jesus, and only if the Church approves your prayer, and only if you have been good enough. Layer upon layer of control. The true teaching of Jesus was far more revolutionary. Pray directly to the monad source that is accessible to you now. No intermediaries, no church, no ritual, just consciousness recognizing its own origin. But how can we pray the way Jesus truly prayed? How can we transform our spiritual practice to access this power that has been hidden from us for so long? The first step is to stop praying to an external deity. The monad is not out there. It is the deepest source of your own consciousness. When you pray to the monad, you are not speaking to something separate from yourself. You are the monad speaking to yourself. This shift in perspective is fundamental before you begin. The second step is not to ask, but to align. Jesus didn't say, Father, please resurrect Lazarus. He said, Father, I thank you for having heard me. Past tense, already accomplished. When you pray to the monad, you don't ask for results. You align your consciousness with the reality where the result already exists in the realm of consciousness. The third step is to change your language.
Don't say, God, please make me abundant. Say, I am abundance. You are not asking the monad to transform you. You are declaring what is already true at the monadic level, and the material world reorganizes itself to align with that truth. The fourth step is to transcend words. Profound silence is where your consciousness naturally gravitates toward the monad. Words are for the superficial mind. Silence is where you find the source. In absolute stillness, you become what you always were. The fifth step is to conclude each prayer with recognition, not with hope. Jesus always concluded with certainty, I know that you have heard me, not I hope, not I wish, I know. Because when you pray to the monad, there is nothing to hope for. The monad doesn't hear some prayers and ignore others. It is you. Your prayer is the monad speaking to itself. It is always heard because it is always you. Try this for 7 days. Pray only to the monad, not to God, the Creator, not to Jesus as a separate Lord, to the absolute source that Jesus himself accessed, and observe how your prayers begin to manifest differently, faster, more completely, because you are no longer praying to a deity that may or may not grant your wish. You are praying from the source that creates reality. Jesus never prayed to God because Jesus knew something the church doesn't want you to know. The God of religion is not the highest power. Above that God, beyond that God, is the monad, the absolute, the source, the consciousness from which all existence flows. And you have the same access to the monad that Jesus had. Not because you are special, but because you are the monad temporarily experiencing itself as human. Your prayers don't need to travel anywhere. They don't need to be heard by an external judge. They are the monad recognizing its own creative power. That is why Jesus said, "Whatever you ask in my name, it will be given to you." He wasn't saying, "Pray to me, and I will give you things." He was saying, "Pray from the consciousness I am demonstrating to you, Christ consciousness, the consciousness of the monad, and reality will have no choice but to reflect it." The church transformed prayer into a request. Jesus showed prayer as recognition. You are not a limited human being begging for help from a powerful God. Your infinite consciousness is temporarily pretending to be limited, and prayer is the moment when you stop pretending. Stop praying to God, start praying to the monad, the source with which Jesus truly communicated, the absolute consciousness he taught you to access. You don't need permission. You don't need an intermediary. You don't need to be worthy. You already are the monad. You always have been the monad. You just forgot. Jesus didn't forget, he remembered, and he showed you the way so that you too might remember. Not through blind faith, but through direct recognition. The monad is here now, just like you. Pray from this, not to this. And everything changes. This is the truth that has been hidden for 2 millennia. This is the practice that can transform your spiritual life. This is the power that has always been within you, waiting to be recognized. When Jesus said, "The kingdom of God is within you," he wasn't speaking metaphorically. He was revealing the exact location of the monad, not in some distant heaven, not in a temple, but in the depths of your own consciousness. Many seek the divine in the heights, gazing at the sky as if truth lay beyond the clouds. Others search in ancient texts, as if wisdom could only be found in words written millennia ago. But Jesus pointed in a different direction, inward, to the silent center of his own being where the monad has always resided. Mystical tradition in all religions has always known this. The Sufis in Islam, the Kabbalists in Judaism, the Advaitas in Hinduism, all point to the same truth. Divinity is not separate from you. It is your deepest essence. The veil that seems to separate you from the divine is merely an illusion
created by the conditioned mind. When you pray to the monad, you are not trying to reach something distant. You are awakening to what already is. It is like an ocean that dreams of being a drop of water and then awakens to its true nature. The drop does not become the ocean. It recognizes that it has always been the ocean. This understanding transforms not only your spiritual practice, but your entire existence. You cease to be a supplicant before a higher power and become a conscious co-creator of reality. It's not arrogance, it's your birthright, your true identity. Jesus did not come to be worshipped. He came to be emulated, to show what is possible when a human being recognizes their unity with the monad. The works that I do, you also will do, and even greater works, he said. Not as a distant promise, but as a natural consequence of recognizing who you truly are. The Church transformed Jesus into a unique idol, an impossible being to equal. But the historical Jesus, the Gnostic Jesus, came with a different message. What I am, you also are. What I have done, you also can do. He didn't want followers. He wanted equals, awakened to their true nature. When you understand that Jesus prayed to the monad and not to the God of the Old Testament, the entire Christian narrative is transformed. It's no longer about appeasing a jealous God who demands sacrifice and obedience. It's about awakening to the truth that you and the source of all existence are one. This is the original Christianity, the Gnostic Christianity that was almost completely eradicated. But the truth cannot be destroyed forever. It resurfaces, generation after generation, in the hearts of those who are ready to listen. Are you ready to pray as Jesus truly prayed? To recognize the monad within you, to speak not as a servant to a master, but as consciousness to consciousness, as the infinite recognizing itself? This is the invitation, not to a new religion, but to a direct experience, not to a new set of beliefs, but to an awakening that transcends all beliefs. The monad awaits you. It always has. In fact, it is you, waiting for you to recognize yourself. And when you finally recognize yourself, prayer becomes not a request, but a celebration, not a plea, but an acknowledgement, not an attempt to change reality, but a declaration of what is already true at the deepest level of existence. This is the revolution that Jesus started. This is the truth that has been hidden. This is the power that has always been yours. Consider the profound implications of this understanding for your daily life. When you face challenges, difficulties, moments of pain or confusion, the traditional approach would be to plead with an external God for help, for intervention, for mercy. But Jesus' approach, the approach of the monad, is radically different. Instead of asking for external help, you acknowledge the presence of the monad within you. You are not separate from the source of all power, all wisdom, all healing. You are that source, temporarily experiencing a self-imposed limitation. Prayer becomes the act of remembering, of awakening to this fundamental truth. When Jesus healed the sick, he wasn't channeling the power of a distant God. He was manifesting the power of the monad that he knew to be his true identity. And when he said, "Faith has healed you," he wasn't talking about an intellectual belief in a religious system. He was talking about the intuitive, even if momentary recognition of the true nature of being. Faith is not believing in something that cannot be proven. It is recognizing a truth that already exists, but has been temporarily forgotten. It is the moment when a drop of water remembers that it is the ocean. It is the moment when you remember that you are the monad. This understanding fundamentally changes your relationship with suffering. Suffering arises when you identify completely with the limited form, with the ego, with the temporary personality. When you recognize your identity with the monad, suffering doesn't magically disappear, but your relationship with it is transformed. You experience it, but you are not defined by it.
You observe it, but you are not consumed by it. This is what enabled Jesus to face crucifixion. Not because he was trusting in an external God to save him or reward him afterward, but because he knew that his true identity, the monad, completely transcended physical suffering and death. This is the ultimate freedom that Jesus came to show. Not the freedom of favorable external circumstances, but the freedom that comes from recognizing one's true nature, which remains untouched by any external circumstance. When you pray to the monad, you are not asking to be saved from life's difficulties. You are acknowledging that in your deepest essence, you are already free, already complete, already one with the source of all existence. External circumstances may change as a result of this recognition, but that is not the main goal. The goal is awakening itself. Imagine what your life would be like if you constantly lived from this understanding. If every decision, every interaction, every moment were lived from the recognition that you are the monad experiencing yourself as a limited human being, not as an intellectual belief, but as a lived reality moment by moment. You would no longer be driven by fear, insecurity, or the need for external approval. You would no longer feel separate, isolated, or disconnected. You would recognize the same presence of the monad in all beings, in all creation. Love would cease to be a conditional emotion and would become your natural state of being, the recognition of the fundamental unity of all existence. This is what Jesus meant when he said to love your neighbor as yourself, not as a moral commandment, but as the recognition of a metaphysical truth. Your neighbor is you, not metaphorically, but literally. The same consciousness that is you is also the other. The monad is one, experiencing itself through countless seemingly separate forms. Prayer to the monad is the recognition of this unity. It is the moment when you transcend the illusion of separation and acknowledge your true nature. It is the moment when you stop asking and begin to be. This is the secret that Jesus knew. This is the power he manifested. This is the invitation he extends to you now throughout the ages, not to worship him, but to be like him, not to follow in his footsteps, but to recognize that you walk on the same sacred ground as he, the ground of the monad, the source of all existence. The choice is yours. You can continue praying to an external God, hoping he will hear and answer. Or you can do what Jesus actually did. Pray to the monad, recognizing that you and the source are one, not as an act of arrogance, but as an act of truth, of awakening, of remembrance. The monad awaits your recognition, not as something separate from you, but as your true nature, your deepest identity. When you finally recognize yourself as the monad, prayer ceases to be a request and becomes a celebration. It ceases to be a plea and becomes a declaration. It ceases to be an act of separation and becomes an act of union. This is the truth that Jesus came to reveal. This is the practice that he came to teach. This is the awakening that he came to catalyze. And this is the revolution that continues, silently, in the hearts of all those who are ready to listen, to recognize, to awaken.